គុណ អរគុណ អូអូលឿន ថ្ងៃនេះថ្ងៃជាវេលាល្អចាមេតូចមកសម្ពោធឃ្លាំងថ្មីនឹងអវ៉ាន់គេចូលប៉ុន្តែរៀងខុសប្លែកខុសពីធម្មតាអំពូមិញបែងបែងណាឥឡូវគឺកាន់តែចេះដឹងកាន់តែយល់ដឹងឥឡូវរៀងស្គាល់តួនាទីខ្លួនឯងឥឡូវគេមកដល់ហើយណាអំពូមិញចាគ្រាន់តែមកដល់ភ្លាមចាគឺថាគេលើកដៃចង្អុលអវ៉ាន់របស់គេចាដំណើររបស់គេកំពុងតែពោពេញទៅដោយមោទនភាពពីអ្នកប៉ាកូនគេហ្នឹងសំខាន់ណាដឹកដៃមិនតាន់ទេចាអូគេតម្លាក់ដៃប៉ាគេចុះហើយចាប់ផ្ដើមទៅពិនិត្យអវ៉ាន់គេហើយចរិតបែបហ្នឹងតើអ្នកគ្នាមិនមែនមិនដឹងថាគេកំពុងតែថតទេប៉ុន្តែគ្រាន់តែថានេះគឺចាត់ទុកថាគេអនុគ្រោះហើយណាអំពូមិញចារដងគឺថាថតអត់បានទេអត់មានមកញ៉ាំញ៉ែមអញ្ចឹងឯណាសារនេះដូចដឹងថាអវ៉ាន់ខ្លួនឯងចូលស្តុកដូចដឹងថាហ្នឹងជារបស់គេអូយគេញញឹមគេញញ៉ែមវាឈរខ្វែងខ្វាត់ឲ្យយើងថតតែអាហ្នឹងបាននៅមួយប៉ែណាតែដល់ពេលម៉ែចូលមករៀងដូរចរិតតិចចាពាក់ព័ន្ធមួយខោទឹកនោមគឺយើងចូលបានច្រើនមែនតើវាចូលរាប់លានខោហើយយើងនឹងព្យាយាមចែកឲ្យបានលឿនបំផុតដើម្បីផ្គត់ផ្គង់ទីផ្សារ 3 ប៉ាប៉ា អរគុណ អរគុណអរគុណមកឈរនេះមកឈរនេះមក ដាប់ពីបែងបែងហ៊ានអរគុណអំពូមីឲ្យតែមានម្ដាយនៅចាចាឲ្យឈរនៅខាងនេះទៅឈរខាងនោះ អត់ឈរនេះទៅឈរនោះកូនទៅឈរហ្នឹង អល់តែពេលឲ្យឈរចាទៅយើងអង្គុយ កូនទៅឈរហ្នឹងកូនមកឈរនេះដាក់អើឈរហ្នឹងណាកូនណាអឺឈរហ្នឹងណា OK មក អើអញ្ចឹងកើតដល់អំពូមីចាគឺថាអូឆុងមួយម៉ែហ្មង អរគុណប៉ាប៉ា អរគុណ បែងបែង ឥឡូវហ្នឹងអូនកំពុងតែរៀន script អរគុណអំពូមីដែលជួយគ្រប់គ្រងអវ៉ាន់អូនណា អរគុណ អរគុណប៉ាប៉ា អរគុណ ប៉ាប៉ាស្អែកឲ្យលឺ អរគុណ អឺអរគុណអូអរគុណមួយទៀតអរគុណអរគុណអូយគុណអរគុណអរគុណ អូយអំពូមិញហើយហើយអូនហ៊ានអរគុណហើយនិយាយឡើងអស់សលេងប៉ុណ្ណឹងហើយបើថាមិនជួយទិញទៀតដឹងនិយាយថាបាច់ទេនេះឥឡូវស្ដាប់ម៉ាក់ម៉ាក់និយាយពីខោទឹកនោមបន្តិចណា នេះគ្រាន់តែឃើញ packaging ក៏យើងដឹងពីគុណភាពដែរចាសម្រាប់សម្រាំងខ្លាំងមែនតើអញ្ចឹងអ្នកដែលធ្លាប់ប្រើខោទឹកនោមរបស់សៀមដែលគាត់មានកូនង៉ែតកូនងាដែលគាត់អាចនិយាយថាចង់ស្វែងរកខោទឹកនោមដែលមានគុណភាពស្តង់ដារលេខ1អានេះអ្នកនរគ្នាយើងត្រូវបានទទួលស្គាល់ពីស្ថាប័នខាងអាល្លឺម៉ង់បារាំងហើយនិងខាងចក្រភពអង់គ្លេសអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងគុណភាពរបស់វាគឺខ្ញុំធានាឲ្យថាមិនរោលមិនលមាស់មិនធ្វើឲ្យក្មេងស្អុះស្អាប់នឹងហើយហើយផាសុខភាព100%ខ្ញុំឃើញអា comment បងបងខ្លះគាត់សួរថាហេតុអីបានពណ៌ខុសគ្នាចាពណ៌ខុសគ្នាដោយសារតែសាយខុសគ្នាហើយណាមួយទៀតផ្សាយរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងសាយ S M L XL អាហ្នឹងគឺចំនួន54ខោទាំងអស់អត់មានសាយធំតម្លាក់ចំនួនខោអីអត់ទេចាអញ្ចឹងតម្លៃក៏តាមហ្នឹងអញ្ចឹងណាអញ្ចឹងមានន័យថាពណ៌អីក៏54ខោដែរចាអញ្ចឹងអាសាយ S នេះខ្ញុំ review សាយ M តិចនេះចាមានរូបជាលើហ្នឹងទៀតណារូបជាបែងបែងនិយាយថាអញ្ចេះខោទឹកនោមបែងបែងអឺដែលជាកូនម្ចាស់ brand នេះហ្នឹងគឺស្រួលរហណាស់ចាពីព្រោះមានរូបនៅលើហ្នឹងស្រាប់នេះឃើញទេ OK ហើយគឺផាសុខភាពខ្លាំងខ្ញុំធានាឲ្យចាមក ចំពោះម៉ាក់ម៉ាក់ប៉ាប៉ាណាដែលអត់ទាន់បានស្ដាប់ការរៀបរាប់នៃខោរបស់ជាយាអាចចូលស្ដាប់នៅក្នុងវីដេអូនេះបានចាពាក់ព័ន្ធជាមួយនឹងការតេស្តទៅលើទំហំនៃការជ្រាបទឹកគឺការជ្រាបទឹកបានរហូតដល់1លីត្រកន្លះអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញវីដេអូនៅក្នុងការតេស្តមុនមុនហើយចាគឺការតេស្តជំរាបទឹកហ្នឹងគឺយើងធ្វើបានជោគជ័យដែលអត់មានហៀតាមជើងខោទាំងសងខាងឬក៏ការប្រឡាក់នៅបាតគូទេអានេះខ្ញុំដាក់ speed រៀងលឿនតិចណាទាំងអស់គ្នាដោយសារតែវីដេអូនេះគឺខ្ញុំចេញ3វីដេអូហើយពាក់ព័ន្ធជាមួយនឹងទឹកនោមដែលស្រូបចូលទៅខាងក្នុងហ្នឹងណាទាំងអស់គ្នាវានឹងបំលែងទឹកហ្នឹងទៅជាពពួកជែលគ្រីស្តាល់ចំពោះជែលគ្រីស្តាល់ហ្នឹងវិញតួនាទីរបស់វាទៅសម្រាប់មេរោគនិងបំបត្តិក្លិនហើយនេះគឺជាការតេស្តពីកត្តាអារម្មណ៍របស់ក្មេងវិញណាទាំងអស់គ្នានៅពេលដែលតំបន់ដែលជំរាបហ្នឹងវាមានការស្ងួតល្អទាំងអស់គ្នាចាថាតំបន់ហ្នឹងគឺវាជ្រាបចូលហើយវាអត់សើមអញ្ចឹងក្មេងនឹងអត់មានអារម្មណ៍ថាសោកស្អាប់ទេអញ្ចឹងក្មេងណាក៏ចង់ពាក់ដែរអ្នកទាំងអស់គ្នាអញ្ចឹងការតេស្តទៅលើក្រដាសជូតមាត់ដែលស្ងួតហ្នឹងគឺយើងបានតេស្តបានជោគជ័យដូចគ្នាហើយពាក់ព័ន្ធជាមួយនឹងរូបរាងខោគឺបែបនេះណាទាំងអស់គ្នាហើយរូបរាងខោរបស់យើងគឺមានលក្ខណៈខ្ជូតមែនទែនគឺមាន logo ផាផាសងខាងខាងក្រោយគឺមានរូបបេះដូងអញ្ចឹងងាយស្រួលយើងចំណាំហើយចង្កេះខោមានសភាពយឺតដែលយើងមានប្រកបនៅតែខ្សែកស៊ូស្ដើងស្ដើងដើម្បីបង្ហាប់និងទ្រស្ថានភាពចង្កេះនិងតាគៀករបស់ក្មេងហើយពាក់ព័ន្ធជាមួយនឹងជើងខោសងខាងគឺយើងធ្វើលក្ខណៈស្ដើងហើយទន់ស្តៀងទៅនឹងពពួកកប្បាសដែលអត់ធ្វើឲ្យកាហាយឬក៏កកិតស្បែកក្មេងនោះទេចាអញ្ចឹងហើយគឺយើងគិតគូរខ្លាំងមែនទែនអំពីផាសុខភាពរបស់ក្មេងហើយនឹងកំឡុងពេលដែលគាត់ប្រើប្រាស់គាត់មានអារម្មណ៍បែបណាពាក់ព័ន្ធជាមួយនឹងផ្ទៃខោខាងក្នុងតំបន់ជំរាបទឹកហ្នឹងគឺយើងធ្វើជាលក្ខណៈមានខ្យល់ច្រោះអញ្ចឹងប្រហោងទូចទូចនឹងឯងដែលយើងធ្វើនៅក្នុងរចនាប័ទ្មមួយដើម្បីឲ្យខ្យល់ចេញចូលដើម្បីមិនឲ្យក្មេងស្អុះស្អាប់បែកញើសងាយនឹងរោលនិងឡើងកន្ទួលរមាស់ផ្សេងផ្សេងហើយពាក់ព័ន្ធជាមួយផ្នែក ខាងក្រោយយើងក៏មានជាស្កុតអនាម័យផងដែរដើម្បីងាយស្រួលឲ្យម៉ាក់ម៉ាក់និងប៉ាប៉ានៅពេលដែលប្រើប្រាស់រួចនៅពេលដែលយកទៅបោះចោលមានសណ្ដាប់ធ្នាប់គឺយើងអាចរមូរហើយបន្ទាប់មកយើងទាញស្កុតនឹងមកបិទមកជាការស្រេចទេអ្នកទាំងគ្នាសម្រាមហ្នឹងគឺវាអត់រាយប៉ាយអត់រញ៉េញ៉ៃទេអញ្ចឹងហើយនេះក៏ជាផ្នែកមួយដែលសម្រួលទៅដល់សណ្ដាប់ធ្នាប់នៅក្នុងការប្រើប្រាស់ផងដែរហើយបើសាយតូចជាងគេវិញមានន័យថាសាយទៅតកើតណាពាន់ជាមួយនឹងការ design ពាក់ព័ន្ធជាមួយនឹងសាច់ខោអត់មានខុសគ្នាទេខុសគ្នាត្រង់តែចកេះចាមួយស្លៀកមួយបកបិទចឹងណាបងប្អូនហើយមើលក្នុងការវិខ្ចប់យកទៅលក់បន្តយើងអត់មានដាក់ជាឡាំងជាកេះទេចាគឺយើងប្រើប្រាស់ជាលក្ខណៈ B បែបនេះអ្នកទាំងអស់គ្នាបង្កើនភាពងាយស្រួលមកកម្រិតទៀតខាន់ B ហ្នឹងគឺស្វិតឲ្យតាន់ណាអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់ដាក់អីផ្សេងបានទៀតហ៎ចាហើយតើអ្នកគ្នាអាចយកទៅលក់បន្តតាក់ទងបានណាចាមានទទួលបោះដុំ25ខេត្តក្រុងហើយអ្នកដែលប្រើប្រាស់អវ៉ាន់ផាផាគ្រប់មុខទាំងអស់មិនថាជាសាប៊ូជាខោទឹកនោមឬក៏ពពួកលេលាបខ្លួនកូនក្មេងទេតើអ្នកគ្នាគឺនឹងមានឱកាសត្រូវរង្វាន់ពីផាផារាល់ថ្ងៃរាល់សប្តាហ៍កន្លែងនេះបើក្បាលវីដេអូភ្លេចប្រាប់អ៊ំពូមីងបេងបេងកំពុងតែខ្លាចត្រូនព្រោះថាវ៉ាន់អូននេះចាគឺថតធម្មតាថតអត់អស់ទេតដាក់ត្រូនថត ខ្លាចខ្លាច ចាប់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  អូអត់ទៅអូ